ហើយនៅតែបន្តអំពាវនាវធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋរបស់យើងបន្តដំណើរជាមួយគ្នាតទៅទៀតក្នុងការការពារឯករាជ្យអធិបតេយ្យការពារសន្តិភាពដែលយើងរកបានដោយលំបាកចង់ណានាថាអីថាទៅហើយខ្ញុំមិនឆ្លើយតបខ្ញុំមានដំណំរបស់ខ្ញុំមិនឆ្លើយតបជាមួយក្រុមប្រឆាំងណាទាំងអស់សូមមិនចាំបាច់បង្ហោះ Facebook ចាក់ខ្ញុំមកឆ្លើយទេស្រេចតែអញធ្វើមិនដឹងឯងធ្វើអីយើងអរគុណរឿងវាអញ្ចឹងរឿងវាអញ្ចឹងគ្មានចាចាំបាច់ដើម្បីឆ្លើយទេហើយក្រសួងសុខាភិបាលបានធ្វើការហើយស្អីព័ត៌មានពិតចេញពីកម្ពុជាស្លាប់រាប់រយនាក់តែរដ្ឋាភិបាលម្លាក់សុំកូនក្មួយអ្នកដែលបង្ហោះព័ត៌មានមិនពិតនេះតើព័ត៌មានមិនពិតនេះក្មួយឬកូនឬអ្នកឬបងឬប្អូនឬពូឬមីងបានទទួលផលចំណេញអ្វីទៅពីការបំផុសព័ត៌មានមិនពិតនេះបាននៅក្នុងស្រុកបានត្រឹមមកជាប់គុកតែប៉ុណ្ណឹងប៉ុន្មានហើយខ្ញុំឲ្យយកវិធានការអប់រំតែវិធានការអប់រំត្រូវបានធ្វើតែចំពោះអ្នកដែលបានបង្ហោះព័ត៌មានទៅរួចហើយដកព័ត៌មាននឹងវិញហើយសុំកែតម្រូវអាហ្នឹងវិធានការផ្លូវច្បាប់មិនត្រូវបានប្រកាន់យកទេយកវិធានការអប់រំតែអាលួចលាក់បំផុសព័ត៌មាននេះអាហ្នឹងគឺវិធានការផ្លូវច្បាប់ត្រូវបានប្រកាន់យកប្រកាន់យកបើសិនជាបង្ហោះនៅក្នុងស្រុកអ្នករត់មិនរួចទេពិបាករត់ណាស់ពិបាករត់ណាស់ប៉ុន្តែខ្ញុំក្រាន់តែសួរទៅអ្នកតើអ្នកបានទទួលផលចំណេញអ្វីទៅពីការបំពុលព័ត៌មានឲ្យប្រជាជនភ័យខ្លាចរាប់ទាំងក្រុមគូសាររបស់អ្នកផងដែរតើអ្នកបានទទួលផលអ្វីទៅអត់បានទទួលអីទាំងអស់ហើយប្រជាជនខ្វាយបារម្ភពេលនេះទោះបីមានជំងឺអាកូរ៉ូណាហ្នឹងឬក៏ការភ័យខ្លាចយ៉ាងណាក៏ដោយតែអតិផរានៅតាមទីផ្សារអត់តាន់មានទេអត់តាន់មានល្អគឺនៅកន្លែងហ្នឹងស្ថិរភាពនយោបាយហើយស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចគ្រប់គ្រងតម្លៃលើទីផ្សារយ៉ាងល្អយ៉ាងល្អ